ទាំងនេះគឺជាមន្តគាថាក្រុងឆេះចំនួន3មេ ដែលមានការសំណូមពរពីបងប្រុសវុតវយគាត់បាន comment នៅក្នុង Channel ថាសុំគាថាក្រុងឆេះមួយមេឥឡូវធ្វើជូនគាត់3មេតែម្ដងណាបងប្រុសអាចស្រឡាញ់ពេញចិត្តមួយណាក៏បានសុទ្ធតែមានអានុភាពដូចគ្នាហើយបងប្អូនទាំងអស់ក៏អាចសិក្សារៀនបានទៅតាមវីដេអូមួយនេះហើយគាថាក្រុងឆេះនេះគឺយើងប្រើលុះត្រាណាតែយើងអស់លទ្ធភាពក្នុងការនិយាយស្ដីឬក៏ក្នុងការផ្សាយមេត្តាដល់ពួកអមនុស្សទាំងឡាយតែវានៅតែមិនស្ដាប់នៅតែមកយាយីនៅតែមករារាំងនៅតែមកលងបន្លាចយើងទៅអនុញ្ញាតឲ្យប្រើគាថាក្រុងឆេះនេះបានព្រោះគាថាក្រុងឆេះនេះគឺជាគាថាមួយដែលសូត្រហើយគឺ